តាមិនការពិភាក្សានឹងបញ្ហាឥស្សរជនសេដ្ឋកិច្ចអវ័យខ្លះនៅក្នុងកិច្ចប្រជុំថ្ងៃទី2បនៃវេតការសេដ្ឋកិច្ចពិភពលោកឆ្នាំ2023នេះបាទកិច្ចប្រជុំប្រចាំឆ្នាំនៃវេតការសេដ្ឋកិច្ចពិភពលោកនៅទីក្រុង Davos ប្រទេសស្វីសដែលបានបដារៀបចំពីថ្ងៃទី16ដល់ថ្ងៃទី20ខែមករាបានប្រព្រឹត្តទៅហើយដោយទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងតែម្ដងពិសេសចំនាប់អារម្មណ៍ចំពោះការថ្លែងរបស់តំណាងสหភិរភព ចិនហើយនិងប្រទេសអ៊ុយក្រែនផងដែរក្នុងនោះសភាពរដ្ឋបានលើកឡើងអំពីវិធានការរបស់ខ្លួនដើម្បីរក្សាក្រុមហ៊ុនមិនអោយចាក់ចិញបាធ្លុះធ្លាយទៅកັນបាសហរដ្ឋអាមេរិកនោះទេចំណាយប្រទេសចិននៅវិញក៏បានបាបើកទ្វារស្វាគមន៍យ៉ាងកក់ក្ដៅបាពំផុតចម្ពោះអ្នកវិទ្យុបរទេសក្នុងពេលដែលចិនកំពុងតែជួចការធ្លាក់ចុះសេដ្ឋកិច្ចបារបស់ខ្លួនមកដែរ ដោយ লাই តំណាងអ៊ុយក្រែននៅវិញដោយសពមួយដងចឹងបាការាបានបកកាមពៀមនឿឲ្យប្រទេសធំធំបានៅលើពិភពលោកនឹងជួយបាការាឆាប់បញ្ចប់សង្គ្រាមដល់អស់បម្លាយនៅប្រទេសរបស់ខ្លួនឲ្យបានឆាប់តែម្ដងនេះបើតាមបាការចេញផ្សាយរបស់មានអន្តជាតិធំធំជាច្រើនបាសម្រាប់ភ្នាក់ងារអរបលោកស្រីអ៊ូโซឡាបាវ៉ុនឌើលេយិនដែលជាប្រធានគណៈកម្មាធិការអរបបានថ្លែងនៅក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកដោយប្រឆាំងនឹងច្បាប់កាត់បន្ថយអតិផលណារបស់អាមេរិក តែច្បាប់នេះបើកផ្លូវឲ្យក្រុង Vasco da Gama នឹងផ្ដល់កិច្ចជាប់ថាបកាឧបធម្មដល់ច្រើនសន្ធិគមសន្ធិបសម្រាប់មកក្រុមហ៊ុនវិនិយោគក្នុងឧស្សាហកម្មបៃតងនៅក្នុងសហរដ្ឋអរ៉ាមិចបាទនៅក្នុងរបបប្រទេសរបស់ខ្លួនហ្នឹងលោកស្រីបារម្ភថាច្បាប់នេះនឹងតេកទៀងក្រុមហ៊ុនធំធំចាញ់ពីបាសហភាពរដ្ឋទៅកាន់ទឹកដីសហអរ៉ាមិចដើម្បីធ្វើការវិនិយោគនៅទីនោះបាទ ប្រមុខគណៈកម្មាធិការរបស់រូមនេះបានបច្ច័យនៅក្នុងកិច្ចប្រជុំបវេតការសេដ្ឋកិច្ចពិភពលោកថាសហភាពអឺរ៉ុបនឹងផ្ដាល់ចំនួនរដ្ឋក៏ដូចជាមូលនិធិប្រខែកម្មកកដែលមានកម្រិតប្រកួតប្រជែងក្នុងការលើកទឹកចិត្តជាច្រើនតាមដែលអាចធ្វើទៅបានដើម្បីថែទាំរដ្ឋាភិបាលតូចក្រុមហ៊ុនមិនឲ្យចាក់ចែងបទៅក្រៅដំបន់អឺរ៉ុបនោះឡើយ បាទតាមលោកស្រីបាទអូហ្សូឡាបាទ Wonder Legend នឹងបានឲ្យដឹងថាដើម្បីឆ្លើយតបជាមួយនឹងច្បាប់ប្របអមរិកនេះគឺសហរដ្ឋមានផែនការអូហ្សាកម្មបាទកិច្ចព្រមព្រៀងបៃតងក្នុងការធ្វើឲ្យអឺរ៉ុបក្លាយទៅជាមជ្ឈមណ្ឌលមួយសម្រាប់បច្ចេកវិទ្យាស្អាតនឹងការច្នៃប្រឌិតខ្ពស់ផងដែរគោលបំណងនេះបាទនឹងបដោតការវិនិយោគទៅលើកម្រងបាទយុទ្ធសាស្ត្ររួមជាមួយនឹងខ្សែចង្វាក់គ ुट គងទាំងមូលផងដែរបាទទុនជន បាទចំណាយឯប្រទេសចិនរស់វិញបាទលោកនាងគឺក compung តផដសំខាន់បាទទៅលើការបើកទ្វារប្រទេសឡើងវិញដើម្បីស្វាគមន៍ពិភពលោកដោយក្នុងនោះអូបនិយោរដ្ឋជនបាទលោក leave her បាទបានបញ្ជាក់ច្បាស់ច្បាស់ថាប្រទេសចិនចង់ឲ្យអ្នកវិនិយោគអន្តរជាតិដាក់ទុនន ਤੀ សំខាន់បាទសំខាន់ក្នុងការជួយស្រោចសងសេដ្ឋកិច្ចដែលក compung មានកំណើនយឺរបស់ខ្លួនបន្តពីបិទគប់ប្រមាណ3ឆ្នាំបាទដោយសារតែជំងឺ Covid-19 គូបញ្ជាក់ផងដែរថាការថ្លែងរបស់លោកបាកាលីវហឺក្នុងកិច្ចប្រជុំនេះបាទនៅក្នុងកិច្ចប្រជុំវេទិកាសេដ្ឋកិច្ចពិភពលោកនេះគឺផ្តោតខ្លាំងទៅលើការពង្រឹងកិច្ចសហប្រតិបត្តិការអន្តរជាតិនឹងថៃរដ្ឋាភិបាលสันติភាពបាទថៃរដ្ឋាភិបាលสันติភាពពិភពលោកគណៈដែលចិនបានជួបនៅកํานានសេដ្ឋកិច្ចត្នខស ாய் បំផុតនៅក្នុងឆ្នាំ2022កន្លងទៅថ្មីថ្មីនេះបាទ តន្ត្រីនឹងនេះបាទវាក៏ជាសញ្ញាថ្មីមួយទៀតក្នុងការបង្កើនការតភ្ជាប់ជាមួយបណ្ដាប្រទេសដទៃក្នុងរយៈពេលបាទកាលាចុងក្រោយនេះផងដែរក្នុងនោះតํานិះតំណងជាមួយអូស្ត្រាលីត្រូវបានធ្វើឲ្យបកប្រសើរឡើងបាននាពេលថ្មីថ្មីនេះដើម្បីបើកផ្លូវសម្រាប់ចិនក្នុងការបន្តនាំចូលពីអូស្ត្រាលីបន្តពីអាហ្វ្រិកអស់រយៈពេល3ឆ្នាំនេះនោះបាទ ដោយឡែកសម្រាប់បញ្ហាអ៊ុយក្រែននោះវិញបាទលោកនេះគឺមានការចូលរួមពីលោកស្រីបាកាដាអូឡេណាបាហ្សេឡែនស្កាដែលជាភរិយាប្រធានាធិបតីបាលោកហ្សេឡែនស្គីនិងជាស្រ្តីទី1របស់ប្រទេសអ៊ុយក្រែនលោកស្រីបានថ្លែងមកចេតថាលោកស្រីនឹងផ្ញើសម្បត្តិតាមលោកបាលីវហឺនឹងឧបនាយករដ្ឋមន្ត្រីបាចិនដើម្បីយកទៅបកល់ជូនប្រធានាធិបតីចិនបាលោកស៊ីជីនពីងដោយបញ្ជាក់ពីសម្ដីរបស់ប្រធានាធិបតីអ៊ុយក្រែនបាជួយជំរុញចែកសម្រាប់ការបញ្ចប់សង្គ្រាមឆៀនពៀន អររបស់ប្រទេសរុស្ស៊ីអូឡាណឆាបាទក្រៅពីបការៈបកលឲ្យបើទៅឲ្យមេដឹងនាមចិនលោកស្រីបកថាបកថាអូឡេណាក៏នឹងមានសម្បត្តិសម្រាប់បកលជូនលោកស្រីបូសូឡាវ៉ុនដឺឡេននិងប្រធានាធិបប្រធានាធិបដៃស្វីសដែលជាម្ចាស់ផ្ទះនៃកិច្ចប្រជុំរបស់គណៈវេតការសេដ្ឋកិច្ចពិភពលោករបស់គឺលោកបាអាឡែនស៊ឺបសេតផងដែរ គូជម្រាបផងដែរថាលោកស្រីបាអូឡេណាបាហ្សេឡែនស្កានឹងមានបំណងប្រើប្រាស់ឥទ្ធិពលបាវេតការសេដ្ឋកិច្ចពិភពលោកនេះក្នុងការជំរុញស្ពូនទៅរកការបញ្ចប់សង្គ្រាមនៅក្នុងប្រទេសរបស់ខ្លួនដោយលោកស្រីបានលើកឡើងថាកិច្ចសហប្រពៃណីបាសកលគឺត្រូវការដើម្បីការពារអាយុជីវិតមនុស្សនៅទូទាំងពិភពលោកទាំងមូលបាទក្នុងនោះបាលោកស្រីបានលើកជាសំណួរសួរថាតើពិភពលោកនេះអាចទប់ស្កាត់ ការប្រែប្រួលអាកាសធាតុដោយរបៀបណាទៅបើសិនមិនអាចបញ្ចប់បការកាត់កម្លោយបំផ្លាញទីក្រុងរបស់អ៊ុយក្រែនពីសំណាក់បកងកម្លាំងរបស់រុស្ស៊ីផងនោះបាទហើយសូមជាក់ផងដែរថាទាំងនេះនៅមិនទាន់ចប់ឡើយបាទដោយអាចនៅមានបាតុការសំខាន់សំខាន់ជាច្រើនទៀតអាចកើតឡើងនៅក្នុងវេទកាសេដ្ឋកិច្ចពិភពលោកនៅក្នុងឆ្នាំ2023ព្រោះនេះគឺជាពេលវេលាដ៏សំខាន់មួយបាទទាំងអ្នកបាសេដ្ឋកិច្ច អ្នកនយោបាយបាទនយោបាយកាតូតរដ្ឋក៏ដូចជាទាំងឯកជននឹងប្រមូលផ្ដុំគ្នានៅក្នុងកម្មវិធីដ៏ធំតែមួយហើយជជែកពិភាក្សាគ្នាតុលមុខតែម្ដងបាទហើយសូមជំរាបជាថ្មីម្ដងទាក់ទងវេទិកាសេដ្ឋកិច្ចពិភពលោកនៅក្នុងឆ្នាំ2023នេះត្រូវបានប្រ rup ធ្វើឡើងចាប់ពីថ្ងៃទី16ដល់ថ្ងៃទី20ខែមករាឆ្នាំនេះនៅទីក្រុង Davos ប្រទេសស្វីសក្រោមមូលបັດកិច្ចសហប្រតិបត្តិការនៅក្នុងពិភពលោកដែលមានការបែកខ្ញែកគ្នាបាទ